សស្វាកុំកាន់កម្ពុជាផ្លាស់ញូប្រធានាធិបតីឥណ្ឌូនេស៊ីលោកចូកូវីដូដូនៅថ្ងៃទី15ខែមីនាបានអំពាវនាវឲ្យមានការស្ដារលទ្ធិប្រជាធិបតេយ្យឡើងវិញហើយអំពើហិង្សាត្រូវបញ្ឈប់នៅក្នុងប្រទេសនេះ ជាមួយនោះមេដឹកនាំអាស៊ានបើកការប្រជុំជាន់ខ្ពស់ដើម្បីពិភាក្សាពីស្ថានភាពនៅទីនោះ លោកបាននិយាយនៅក្នុងសន្ទរកថារបស់ខ្លួនថាខ្ញុំនឹងហៅសុលតង់នៃប្រទេសប្រ៊ុយណេដារ៉ូស៊ីឡឹមជាប្រធានអាស៊ានឲ្យបានឆាប់ដើម្បីប្រជុំអាស៊ានជាន់ខ្ពស់មួយបានឆាប់ឈានទៅពិភាក្សាពីវិបត្តិនៅក្នុងប្រទេសមីយ៉ាន់ម៉ាបច្ចុប្បន្នប្រ៊ុយណេជាប្រធានសមាគមអាស៊ានដែលមានសមាជិក10ប្រទេសយោងតាមគេហទំព័ររបស់យោធាបាននិដឹងថាប្រមុខកងកម្លាំងប្រដាប់អាវុធឥណ្ឌូនេស៊ីលោកខាឌីតាចាចន្តូ ក៏បានសម្ដែងការព្រួយបារម្ភផងដែរអំពីស្ថានភាពនៅក្នុងប្រទេសមីយ៉ាន់ម៉ានៅក្នុងសន្និសីទតាមវីដេអូរបស់ប្រមុខការពិជាតអាស៊ីអាគ្នេយ៍កាលពីថ្ងៃព្រហស្បតិ៍ទូរទស្សន៍បានបង្ហាញថាមេដឹកនាំរដ្ឋប្រហារមីយ៉ាន់ម៉ានលោកឧត្តមសេនីយ៍មីនអងលៀងកំពុងមានវត្តមាននៅក្នុងកិច្ចប្រជុំនេះដែលជាការចូលរួមជាអន្តរជាតិលើកដំបូងរបស់លោកចាប់តាំងពីដណ្ដើមអំណាច សមាជិកថាបើយោងតាមក្រុមខ្លាំមើលសិទ្ធិមនុស្សនៅមីយ៉ាន់ម៉ាបានឥដឹងថាមានមនុស្ស220នាក់ត្រូវបានគេអះអាងថាបានស្លាប់និង2000នាក់ត្រូវបានឃុំខ្លួនសូមអរគុណសម្រាប់ការតាមដានកម្ពុជា Flash News